ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមិនដែលដឹងសោះថាអូនភឿលកូនស្រីលោកដួងឆៃម៉ោង 3 ម៉ោង 4 ភ្លឺហើយទៅព្រមគេងឲ្យម៉ាក់ម៉ាក់នៅកំដររហូតដោយសារតែខ្លាច ចាស់កាលពីពេលថ្មីថ្មីនេះអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកនិងមហាជនទូទៅមិនតិចអ្នកទេទោះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយទទួលដំណឹងថាលោកដួងឆៃនិងភរិយាបានសម្រេចលែងលះគ្នាជាផ្លូវការហើយនេះក៏ដោយសារតែការរស់នៅមិនចុះសម្រុងនឹងគ្នាអ្នកទាំងពីរមានកូនសរុបទាំងអស់ដល់តែ3នាក់ឯណោះគឺប្រុស 2នាក់និងស្រី 1នាក់ ដោយកូនប្រុសច្បងមានឈ្មោះដួងគឹមវិសាលកូនប្រុសកណ្ដាលឈ្មោះដួងម៉ាណាវិតនិងកូនស្រីពៅឈ្មោះដួងរាជនីកុចហៅអូនភឿលទោះមានរឿងធំមិនទាន់ដោះស្រាយគ្នាដាច់ស្រេចជាមួយអតីតស្វាមីយ៉ាងណាក៏ដោយក៏អ្នកនាងដេតម៉ាលីណានៅតែខំមើលថែកូនព្រមទាំងឆ្លៀតពេលវេលា នាំកូនកូនទៅលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់មើលទៅពិតជាសប្បាយរីករាយនិងកក់ក្ដៅយ៉ាងខ្លាំងចំណែកព្រឹកមិញនេះម៉ោង 5:00 នាថ្ងៃទី 30ខែតុលាឆ្នាំ 2021គេឃើញអ្នកនាងដេតម៉ាលីណាបានបង្ហោះវីដេអូមួយពីកូនភឿលរួចប្រាប់ពីរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយ ដែលមិនធ្លាប់ដឹងតាល់តែសោះពីមុនមកដោយបញ្ជាក់ថាមូលហេតុខ្ញុំភ្នែកខ្មៅបានកូនស្រីគេងម៉ោង 3 ឬ 4 ភ្លឺហើយខ្លាចខ្មោចទាំងតូចត្រូវឲ្យម៉ាក់លេងកំដរឃើញបែបនេះគ្រប់គ្នាចូលខមមិនព្រាបថាមើលមុខអូនឡើងឈួតគួរឲ្យខ្នាញ់ណាស់ដោយកូនខ្ញុំដែរជេ ខ្លាចតែខ្មោចហើយមិនដែលឃើញផងនឹងណានេះហើយជីវិតអ្នកម្ដាយអត់ងងុយប៉ុណ្ណាក៏ត្រូវរងចាំកូនដេកលក់សិនទើបម្ដាយដេកតាមក្រោយមនុស្សប្រុសគ្មានថ្ងៃយល់កូននឹងប៉ាកូននឹកប៉ាទីដឹងចាហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា